ផ្លាកសញ្ញានេះមានន័យដូចម្ដេចសណ្ឋាគារឬផ្ទះសំណាក់ផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវសម្រាប់តែរទេះអូសទាញដោយសត្វធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចមានភេសជ្ជៈឋានផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងមានព្រលានយន្តហោះផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងសម្រាកកម្សាន្តផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវសម្រាប់តែថ្មើរជើងធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបត់ឆ្វេងត្រង់ផ្លូវប្រសពខាងមុខផ្លាកសញ្ញានេះមានន័យដូចម្ដេចចប់ផ្លូវសម្រាប់រថយន្តដឹកអ្នកដំណើរធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងមានធុងដាក់សំរាមផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងរំកិលទូកចុះទឹកផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវសម្រាប់តែថ្មើរជើងនិងទោចក្រយានធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងចតយានជំនិះផ្លាកសញ្ញានេះមានន័យដូចម្ដេចមន្ទីរពេទ្យផ្លាកសញ្ញានេះមានន័យដូចម្ដេចមានសិទ្ធិអតិភិបលើយានមកពីទិសផ្ទុយផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបើកបរងាកឬវាងទៅឆ្វេងផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវឯកទិសផ្លាកសញ្ញានេះមានន័យដូចម្ដេចចប់ផ្លូវសម្រាប់អ្នកថ្មើរជើងនិងទោចក្រយានធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងបោះតង់កម្សាន្តផ្លាកសញ្ញានេះមានន័យដូចម្ដេចចំណតរថយន្តបង់ប្រាក់ផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងសម្រាប់ថ្មើរជើងឆ្លងកាត់ផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងចតរ៉ឺម៉ករថយន្តកម្សាន្តផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបើកបរក្នុងល្បឿនយ៉ាងតិច30គីឡូម៉ែត្រក្នុង1ម៉ោងផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងមានទឹកបរិភោគផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវសម្រាប់តែរថយន្តដឹកអ្នកដំណើរធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបត់ស្ដាំត្រង់ផ្លូវប្រសពខាងមុខផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងមានកំពង់ចម្លងដោយសាឡាងផ្លាកសញ្ញានេះមានន័យដូចម្ដេចអនុញ្ញាតឲ្យទោចក្រយានជិះទន្ទឹមគ្នាផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវសម្រាប់តែទោចក្រយានធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទធ្វើចរាចរណ៍ទៅមុខត្រង់ឬបត់ស្ដាំផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងផ្ដល់សេវាទូរស័ព្ទសាធារណៈផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទធ្វើចរាចរណ៍ទៅមុខត្រង់ឬបត់ឆ្វេងផ្លាកសញ្ញានេះមានន័យដូចម្ដេចកន្លែងផ្ដល់ព័ត៌មានផ្លាកសញ្ញានេះមានន័យដូចម្ដេចខាងមុខជាផ្លូវទាល់ផ្លាកសញ្ញានេះមានន័យដូចម្ដេចចប់ផ្លូវទោចក្រយានធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបត់ស្ដាំនៅខាងមុខផ្លាកសញ្ញាផ្លាកសញ្ញានេះមានន័យដូចម្ដេចស្ថានីយ៍ប្រេងឥន្ធនៈផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវបត់ស្ដាំជាផ្លូវទាល់ផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវបត់ឆ្វេងជាផ្លូវទាល់ផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបត់ឆ្វេងនៅខាងមុខផ្លាកសញ្ញាផ្លាកសញ្ញានេះមានន័យដូចម្ដេចស្ថានីយ៍ប្រេងឥន្ធនៈនិងយានយន្តផ្លាកសញ្ញានេះមានន័យដូចម្ដេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបត់ស្ដាំឬបត់ឆ្វេងផ្លាកសញ្ញានេះមានន័យដូចម្ដេចចាប់ផ្ដើមចូលផ្លូវយន្តបត់ ផ្លាកសញ្ញានេះមានន័យដូចម្តេចយានដ្ឋានជួសជុលរថយន្តផ្លាកសញ្ញានេះមានន័យដូចម្តេចភោជនីយដ្ឋានផ្លាកសញ្ញានេះមានន័យដូចម្តេចកន្លែងបោះតង់និងចតរ៉ឺម៉ករថយន្តកម្សាន្តផ្លាកសញ្ញានេះមានន័យដូចម្តេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបើកបរងាកឬវាងទៅស្ដាំផ្លាកសញ្ញានេះមានន័យដូចម្តេចកន្លែងមានទួលកាត់ទទឹងផ្លូវផ្លាកសញ្ញានេះមានន័យដូចម្តេចចាប់ការកំណត់ល្បឿនអប្បបរមា30គីឡូម៉ែត្រក្នុង1ម៉ោងផ្លាកសញ្ញានេះមានន័យដូចម្តេចចប់ផ្លូវទៅចក្រយានធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្តេចប្រាប់ការចូលដល់ព្រំប្រទល់ខេត្តកំពង់ចាមផ្លាកសញ្ញានេះមានន័យដូចម្តេចតម្រូវឲ្យយានជំនិះគ្រប់ប្រភេទបត់ឆ្វេងនៅខាងមុខផ្លាកសញ្ញាផ្លាកសញ្ញានេះមានន័យដូចម្តេចចប់ព្រំប្រទល់ខេត្តកំពង់ចាមផ្លាកសញ្ញានេះមានន័យដូចម្តេចចូលទីប្រជុំជនក្រុងភ្នំពេញផ្លាកសញ្ញានេះមានន័យដូចម្តេចចប់ទីប្រជុំជនក្រុងភ្នំពេញ។